អាយ៉ាមិនចាញ់តារាចម្រៀងអាជីពទេស្ងាត់ស្ងាត់លេខមុខអន្តិតឡងចន្ទថាឡើងឆាកដាក់ប្រមាណបទនេះពីរោះខ្លាំងណាស់ពិសេសមានគេសរសើរនិយាយត្រង់ៗបែបនេះទៀតថាបងប្អូនជាទីគោរពរាប់អានបាទអន្តិតឡងចន្ទថាបាទនៅពេលថ្មីៗនេះបានបង្ហាញវត្តមានរបស់ខ្លួនបាទជាបន្តបន្ទាប់នៅលើឆាកតន្ត្រីនានាបាទក៏ដូចជាបាទកន្លែងពិសេសពិសេសជាពិសេសនៅពេលដែលលោកបាទហូបចុករឺមួយក៏មានកម្មវិធីផ្សេងៗយើងបានឃើញ វត្តមានរបស់លោកតែងតែបង្ហើបសំនៀងជាបន្តបន្ទាប់បាទដើម្បីបង្ហើបឲ្យមហាជនបានជ្រាបថាលោកបាទបន្តពីសឹកគឺក៏ចេះច្រៀងដែរមិនមែនចេះតែនៅតែលោកបាទសូត្រធននោះទេពាក់ព័ន្ធជាមួយនឹងបញ្ហានៃការច្រៀងរបស់លោកបាទធ្វើមហាជនជាច្រើនមានកាប់យ៉ាប់អើដែលទោះទាយថាបាទលោកអាចនឹងមានការហាត់សមច្រៀងតាំងពីនៅជាប្រសងមកម្ល៉េះ បាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ គង់នៅវត្តភ្នំបរិយគង់នៅវត្តភ្នំបរិយឃុំព្រៃផ្គលស្រុកអង្គរបរិយខេត្តតកែវចូលទៅដោះស្រាយបាននៅសាលាបាគុណខេត្តតកែវជាបន្ទាន់ករណីមានទំនាក់ទំនងជាមួយនឹងស្ត្រីភេទតាមប្រព័ន្ធបណ្ដាញទំនាក់ទំនងសង្គមដែលប្រជាអំពីធរពីនៃរបស់ខ្លួនដែលធ្វើឲ្យធ្លាក់ចុះតម្លៃនៃព្រះសង្ឃនិងយ៉ាងធ្ងន់ធ្ងរ លោកមកដល់ថ្ងៃទី13ខែតុលាឆ្នាំ2020ពិខុសឡុងចន្ថាបានបង្ហោះរូបភាពប្រមាណសន្លឹកនិងសារខ្លីមួយបញ្ជាក់ថានៅក្នុងថ្ងៃអង្គារ13ខែតុលាឆ្នាំ2020នេះសូមទូប្រគេននឹងជម្រាបបញ្ញាញោមចិត្តបាច់ងាយខ្ញុំប្រកាសណាខ្ញុំបានឡុងចន្ថាបានលាចាក់សិក្ខាបទមួយរយៈបើមានអ្នកចូលរួមពិសេសបំផុតគឺ ព្រះរស់បាររបស់ខ្ញុំទាំងទ្វេសូមអោយបាទសូមអរគុណនិងអរព្រះគុណផងដែរក្រោយពីលេចមុខមួយរយៈធំស្រាប់តែបាននៅពេលថ្មីៗគេឃើញអន្តិតឡងចន្ទថាបានងើបមុខសារជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សេងៗជាញឹកញាប់ប្រកបដោយសេចក្តីសប្បាយរីករាយយ៉ាងខ្លាំងជាពិសេសបាទបានបកស្រាយនៅជំរឿងពីរោះៗយ៉ាងច្រើនបន់ស្ទើរមិនគួរឲ្យជឿព្រោះកន្លងមកធ្លាប់តែស្ដាប់អន្តិតឡងចន្ទថាទេសនា នៅពេលបាទទេសនាម្ដងម្ដងតែងតែធ្វើឲ្យលោកយាយលោកតាសើចសប្បាយក្អាកក្អាយបាននៅមិនទាន់អស់ទេស្រាប់តែដល់ថ្ងៃទី21នេះបាទខែមករាឆ្នាំ2021មិនសិលមិញឡងចន្ទថាបានបោះឡើងឆាកនឹងបោះស្រាយចម្រៀងជាច្រើនបន់បាទសុទ្ធតែពីរោះពីរោះដល់ថ្នាក់ធ្វើឲ្យភ្ញៀវកិត្តិយសដែលបានមកចូលរួមនៅក្នុងកម្មវិធីបាទពេញចិត្តយ៉ាងខ្លាំងផងដែរនៅក្នុងការឡាយបានប្រើប្រាស់គណនី Facebook ជាច្រើនឃើញការឡាយនោះបានបាទចូលខមមិននឹងនិយាយត្រង់ៗថាអូយបាទពីរោះណាស់លោកបង នៅជាសង្ឃក៏មានហាងឆេងសឹកហើយក៏នៅតែមានហាងឆេងពិតជាមិនធម្មតាមែនសូមសរសើរជូនពរឲ្យប្អូនជោគជ័យបាទនៅក្នុងជីវិតមិនចាញ់តារាទេសង្ហាណាបាទគាត់សឹកមកវិញបាទមនុស្សធម្មតាដូចយើងដែរតាហេតុអីក៏ទើសតែគាត់បាទមិនយល់រួមតាមហើយអញ្ចឹង នឹងនៅមានពាក្យសរសើរនឹងការលើកឡើងផ្សេងៗទៀតបាទអំពីអន្តិតឡងចន្ទថានេះផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like